OK ជំរាបសួរអ្នកគ្នាសូមស្វាគមន៍មកកាន់ Channel ខ្ញុំបាទម្ដងទៀតណាខ្ញុំបាទពី Official ថ្ងៃនេះគ្នាមុនទៅចូលទៅដល់វីដេអូនេះសូមពឹងអ្នកគ្នាជួយចុច like ដូចជា Subscribe ឲ្យ Channel ខ្ញុំម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីថ្មីពីខ្ញុំបាទអញ្ចឹងអ្នកគ្នាហើយថ្ងៃនេះខ្ញុំបានមកចាប់ skin ទេអ្នកគ្នាខ្ញុំមក review account ខ្ញុំអ្នកគ្នាហើយ account នេះគឺខ្ញុំលេងយូរដែរអ្នកគ្នាអញ្ចឹងគឺតែបុកលុយតិចតួចណាស់អ្នកគ្នាទៅគឺអត់សូវបុកច្រើនទេអញ្ចឹងខ្ញុំចង់មក review អញ្ចឹងដោយសារតែយើងមិនទាន់បានបុកលុយដាក់សបាច្រើនគ្នាដោយសារមួយយ៉ាងគឺយើងដាក់លុយគ្នាអញ្ចឹងគឺយើងមក review សិនទៅគ្នាអឺនេះយើងចូលមកមើលកៅអៅដំបូងគេនេះសម្រាប់កៅអៅឈុតគឺខ្ញុំមាន94អ្នកគ្នាអាឈុតនេះគឺអឺគឺយើងថា account ហ្នឹងគឺអត់សូវមានកៅអៅស្អាតទេនេះទៅពេលច្រើនគឺកៅអៅវាកញ្ចប់កញ្ចប់ហ្មងកៅអៅគ្នាទៅកៅអៅសម្រាប់កៅអៅមានតែប៉ុណ្្នឹងទេគ្នាទៅនេះយើងមានតែ2ទេនេះសម្រាប់សក់ខ្ញុំមានរហូតដល់108នេះសក់គឺសិតតែសក់អន់អន់នេះសក់មិនសក់ស្អាតទេនេះទៅគឺ account ហ្នឹងគឺវាថាមិញ account Glow Pro នេះ account មួយមកល្មមលេងមួយនេះទៅហើយនេះគឺជាម៉ាស់នេះម៉ាស់គឺអត់សូវមានទេមាន72ទេនេះហើយបើភ្នែកខ្ញុំមាន19នេះភ្នែកទៅភ្នែកគឺក្រមទេនេះទៅគឺខ្ញុំពេលហ្នឹងគឺខ្ញុំអត់តេសបុកខោអាវនេះបុកសិង្ហភ្លើងនេះគ្នានេះអាវគឺមានតែប៉ុណ្្នឹងទេនេះគឺអាវមានតែ18ទេសំខាន់មានអាវស្រីចាននេះអាវនេះគឺជាអាវក្អមគ្នាអានេះគឺខ្ញុំចាប់អស់ច្រើនហ្នឹងអាវហ្នឹងពេលមុននេះពេលចេញមកដំបងនេះនេះអាវហ្នឹងគឺយើងអត់អាចបានថាបុកយកក្អៅទេនេះអញ្ចឹងក្អៅគឺមានទទួលណាស់នេះមានតែ208នេះក្អៅគឺវាមិនសូវស្អាតស្អាតនេះហើយខោមានតែ148នេះទៅខោគឺមានខោស្អាតស្អាតទេនេះគឺវាថាមកល្មមលេងខោហ្នឹងគឺតើបើសិនជាលក់អត់បានថ្លៃប៉ុន្មាននេះគ្នាបើខោថាបើខ្ញុំបាត់លុយខ្លាំងខ្ញុំលក់ខោហ្នឹងមកនេះគ្នាតើវាបានថ្លៃប្រហែលដែរនេះគឺមកនេះជា style នេះ style ទៅមានតែ4នេះមាន3នេះមាន3នេះមានអត់មានទេនេះប្រមាមានទៅមកនេះទៅ តាខ្ញុំមាន52នេះកតាបសេកតាបកតាបស្អាតទេនេះខ្ញុំមាន51អានេះមាន52អានេះមាន2នេះជាមួយនឹង Sky វិញខ្ញុំមាន2នេះគឺគឺថាចិនមកតើតាគ្នាពួកពីរនេះតែពួកថ្មីថ្មីគឺ no គាត់មានហ្មង skin ឡើង skin ឡើងកំពេចកំប៉ុកនេះ skin ឡើង free នេះ skin ឡើងនេះសេះសេះគឺវាអត់មានទេនេះសេះក៏ដូចចេញ skin មកនេះសេះហើយទៅមើល skin កំភ្លើងម្ដងនេះគ្នានៅ M4 ខ្ញុំមានចំនួន9ដើមនេះគ្នា M4 M4 ល្អមួយដើមនេះទៅមានល្អមានល្អមួយដើម up level មួយដើមនោះរែងអានេះ AK ខ្ញុំមានចំនួន9ដើមនេះល្អនេះសម8ដើមនេះ AK មាន8ដើមនេះគឺ Scar ខ្ញុំមាន10ដើមគឺល្អ2នេះ2ល្អល្អរៀងល្អនេះសម្រាប់ដើម្បីអីនេះមើលទៅនេះបាទគឺដើម្បីមាន6ដើមអានេះមានអានេះមាន6ដើមនេះអាហ្នឹងគឺចាប់កាក់បាននេះចំណុចហ្នឹងគឺខ្ញុំចាក់ពិតនេះចំណុច AN មួយទៀតនេះចេះចំណុចនេះពុកហៀងចាប់ពិតនេះមិនចាប់កាក់នេះចំណុច AN ហ្នឹងតាមអានេះខ្ញុំមានចំនួនមួយដើមនេះយើងមើលតាមនេះដោយសារខ្ញុំ record លឿនពេកនេះនេះទៅ record លឿនពេកចឹងបញ្ចូលសលេងវាអត់តនេះសម្រាប់កំភ្លើង100គ្រាប់100គ្រាប់មាន3ដើមហើយនេះមាន1ដើមនេះហើយជាមួយនឹង UMP យើងមាន10ដើមនេះគឺត្រីកាត1អានេះមាន5អាពិសេសមានសំងខ្ញុំពិសេសក្រ skin នេះទៅពេលកៅមានម្ដងពេលកៅហ្នឹងចាប់បាននឹង free នេះពេលហើយភ្លេចបាននេះអឺអានេះខ្ញុំមានម្ដងនេះហើយសម្រាប់ផ្លូវនេះខ្ញុំមានជាមួយ2ដើមនេះអឺអដើម្បីបែបទៅចាប់បាននេះមានចំនួន7ដើមមាន6ដើមគ្នាទៅល្អទៅ2អាមួយនេះក៏ធ្វើមិនល្អទៅបាន level 4ហ្មងដល់ពេលមាន3ដើមនេះល្អ2ដែរនេះអឺសម្រាប់ផ្លូវរៀននេះខ្ញុំមានប្រហែលមួយដើមគ្នានឹងចាប់បានហើយនេះខ្ញុំមានមួយនេះ free ទេនេះអើយគឺ AVM ក៏ free ដែរណាគ្នាគឺមានតែប៉ុណ្្នឹងទេនេះទៅវាមកលេងមកបាននេះ account នោះនេះគឺវាមិនធំណាស់ណានេះទៅមកលេងមកគ្រាន់មកនេះនេះសម្រាប់ផ្ទះមាននេះដាវមាន7អានេះមាន5កបៃមាន2នេះកបៃមានតែ2ហ្នឹងទៅហើយតកមាន25តកអាក្បាច់នោះមាន25អ្នកគ្នាទៅមានអ្នកគ្នាហ្នឹងហើយខ្ញុំមានតែប៉ុណ្្នឹងទេទៅវាអត់សូវមានអីទេទៅវាមកល្មមលៃទៀតសម្រាប់យើងអត់សូវមានថវិកាអញ្ចឹងអ្នកគ្នាគឺវាមកល្មមលៃទៀតអ្នកគ្នាគឺហ្នឹងហើយសារតែខ្ញុំអត់បានធ្វើវីដេអូតាក់ទងនឹងការចាប់ skin នេះសារមួយយ៉ាងគឺខ្ញុំដាក់លុយគ្នាអញ្ចឹងគឺខ្ញុំមិនទាន់មានវីដេអូក្នុងការចាប់ skin ក្នុង server ចិននេះគឺវាមាន event ចិនថ្មីមកទៀតនេះ server ចិននេះគឺកាចិនថ្មីមកទៀតតែគ្រាន់តែខ្ញុំមិនទាន់បុកលុយគ្នាហើយជាមួយ skin កំភ្លើងគ្នាទៅតែភ្លើងស្រីចាស់តែខ្ញុំមិនទាន់បានដាក់ទេនេះដោយសារតែឥឡូវគឺខ្ញុំដាក់ខ្លាំងទេនេះគឺខ្ញុំប្រងទៅលក់ account នឹងទៅនេះ review នឹងតែខ្ញុំមិនដាក់ចិត្តគ្នាទៅវាថា Beno Salvage ជួចជាប់ខ្លាំងទេនេះទៅ។ គឺជាថាគឺយើងលេងវាយ៉ាងយូរដែរអញ្ចឹងយើងអត់ហ៊ានយើងដាក់ចិត្តលក់វេអ្នកគ្នានិយាយទៅគឺយើងអឺនិយាយថាទោះបីខ្ញុំរៀនចប់ខ្ញុំនៅតលេងនេះខ្ញុំនៅ record វីដេអូលេងៗអញ្ចឹងគ្នាប្រហែលជាចំណុចពេលហ្នឹងខ្ញុំទទួលបាន 1K subscriber គ្នាតែឥឡូវវាឡើងទៅគ្នាមួយថ្ងៃគឺយើងឡើងបាន1 2 1 2ខ្ញុំសប្បាយចិត្តគ្នានិយាយទៅឡើងបាន1 2 1 2គ្នានិយាយទៅគឺខ្ញុំបញ្ចអរគុណខ្លាំងមែនទែនគ្នាសម្រាប់មកដល់ពេលនេះគឺខ្ញុំធ្វើតាំងពី0 subscribe រហូតដល់ខ្ញុំបានចិត្តបាន 1K គ្នាគឺថ្ងៃនេះសប្បាយចិត្តខ្លាំងមែនទែនគ្នាហើយវីដេអូយើងក៏មានតែប្រឹងគ្នាចាំជួបគ្នាវីដេអូក្រោយគ្នាវីដេអូក្រោយខ្ញុំនឹងចាប់ skin នេះថាឥឡូវគឺខ្ញុំមកយ៉ាងនេះខ្ញុំរវល់ខ្លាំងមែនទែនយើងបាត់លួយទៀតនេះអញ្ចឹងក៏បានធ្វើវីដេអូចាប់ skin អ្នកគ្នាហ្នឹងហើយអញ្ចឹង bye bye អ្នកគ្នា។